បាទនៅទីនេះស្រាគេឲ្យផឹកហ្វ្រីហ្នឹងអញ្ចឹងឃើញគ្រឿងខ្លែមយើងចាប់យកទៅញ៉ាំទៅអ្នកនរគ្នាជាពិសេសមកកន្លែងនេះអស់តែម្នាក់$8.9 ទេមានទាំងស្រាផឹកដោយសេរីហើយមានរបស់ញ៉ាំឲ្យអ្នកនរគ្នាញ៉ាំដោយសេរីដូចគ្នាបើគិតទៅចំណេញម្យ៉ាងដែរនៅពេលដែលយើងមកញ៉ាំប៊ូហ្វេហើយគេហ្វ្រីត្រាប់បៀផឹកដោយសេរីអីអញ្ចឹងណាហើយថ្ងៃនេះផងដែរខ្ញុំនាំអ្នកនរគ្នាមកប៊ូហ្វេសាមគ្គី HBF នឹងឯងដែលនេះគឺជាសាខាថ្មីរបស់គាត់ដែលទីតាំងហ្នឹងគឺនៅចកាដងយើងនឹងឯងអ្នកនរគ្នាងាយស្រួលហៅខ្លាំងមែនតើគឺនៅលើផ្លូវធំតែម្ដងបើគិតទៅ $8.9កាក់នេះហើយខ្ញុំគិតថាពិតជាសមជាមួយនឹងតម្លៃគាត់ខ្លាំងមែនតើព្រោះដោយសារតែចូលមកមានម្ហូបច្រើនមុខហើយអ្វីដែលសំខាន់នឹង free drink free ស្រាអ្នកទាំងគ្នាទៀតលៀបថាមកដល់មានទាំងគ្រឿងសមុទ្រមានទាំងពីម្ហូបឆ្អិនស្រាប់ហើយសាច់ផ្សេងៗទៀតក៏មានហើយអ្វីដែលសំខាន់នឹងត្រាស់ផឹកសេរីអីចឹងណាខ្ញុំចំណាយ$8.9មកញ៉ាំអីនៅទីនេះថ្ងៃនេះហ่าអត់មានស្ដាយលុយទេអ្នកទាំងគ្នាគឺញ៉ាំទាំងមិនស្ដាយលុយតែម្ដងព្រោះដោយសារតែខ្ញុំគិតថាប៉ិននេះគឺសមរម្យខ្លាំងមែនតើហ្មងហើយមិននិយាយពីម្ហូបវិញមានច្រើនមុខមែនតើដូចអ្នកទាំងគ្នាកំពុងតែឃើញនឹងអញ្ចឹងជាក់ស្ដែងអ្នកទាំងគ្នាអាចនឹងឃើញមើលទៅសភាពពេញបរិបូរនៅឃ្លីនដោយសារតែខ្ញុំហ្នឹងមកមុនគេជាក់ស្ដែងទៅគឺខ្ញុំមកតាំងពីអត់តមានអ្នកមកក៏តំបាក់ទ្វារភ្លាមខ្ញុំមកភ្លាមហ្មងអញ្ចឹងអាចនឹងមើលទៅឃើញនៅស្អាតអីអញ្ចឹងណាអញ្ចឹងបើសិនជាអ្នកទាំងគ្នាទៅហៀងមនុស្សច្រើនឬក៏យប់ច្រើនអីអាចនឹងមើលទៅអត់សូវដូចវីដេអូទេព្រោះដោយសារតែពីច្រើនជាធម្មតានៅពេលដែលយើងទៅអញ្ចឹងយើងតែងតែចាប់តាមចាននីមួយៗហើយប៉ុន្តែខាងគាត់នេះគឺគាត់នឹងព្យាយាមដាក់បន្ថែមឲ្យអ្នកទាំងគ្នាចាប់រហូតតែម្ដងហើយខ្ញុំមកភីច្រើនពេលដែលខ្ញុំមកញ៉ាំប៊ូហ្វេគឺខ្ញុំចូលចិត្តមកមុនគេមុនឯងអញ្ចឹងហ្មងអ្នកទាំងគ្នាមូលហេតុអីដែលសារតែខ្ញុំចូលចិត្តថតអញ្ចឹងខ្ញុំមកមុនគេទៅបានថតស្អាតស្អាតឲ្យអ្នកទាំងគ្នាមើលអញ្ចឹងណាខ្ញុំមកថ្ងៃនេះគឺខ្ញុំចាប់ភីច្រើនដែរនិយាយទៅអាម្ហូបឆ្អិនស្រាប់នឹងក៏ចាប់អាម្ហូបយកទៅចំអិននឹងក៏ចាប់ព្រោះដោយសារតែមកកន្លែងគាត់នេះគឺគាត់មានអីឲ្យចាប់ច្រើនមែនតើបើនិយាយពីចក្រានអាំងវិញគេមានតាំងពីចក្រានអាំងសាច់ចក្រានរបៀបមុខកថាហើយនឹងឆ្នាំងសົບពីរសជាតិបែបនេះណាអ្នកទាំងគ្នាអញ្ចឹងមកកន្លែងនេះគឺសម្បូរបែបបន្ទាប់ពីចាប់សាច់ចាប់អីហើយខ្ញុំក៏ទៅចាប់គ្រឿងសមុទ្រមួយចានធំនេះអ្នកទាំងគ្នាដោយសារតែគាត់មានថាសធំធំអញ្ចឹងងាយស្រួលដែរយើងដាក់តែមួយថាសនេះគ្រប់មុខទៅខ្ជិលដើរច្រណ្ដងចាប់តែមួយពេញថាសហ្នឹងទៅគឺញ៉ាំមកល្មមហ្មងអ្នកទាំងគ្នាព្រោះដោយសារតែថ្ងៃនេះមកគ្នាតិចដែរអញ្ចឹងណាអាងាវធំធំហ្នឹងអត់ដែរម្លងទេឲ្យតែមាននឹងទៅចាប់ទៅអ្នកទាំងគ្នាឥឡូវហ្នឹងម្ហូបដែលចាប់បានប្រមាណហ្នឹងគឺលើកយកមកដាក់លើតុអស់ហើយបែរនិយាយទៅគឺរួចរាល់សម្រាប់ការចំអិនតែម្ដងអ្នកទាំងគ្នាហើយសម្រាប់នេះវិញគឺជាបកងដែលគាត់បានធ្វើឆ្អិនស្រាប់ដែលខ្ញុំបានចាប់មកមុនហ្នឹងហើយមានមឹកមានអីទៀតហ៎គៀដោតចកបែបនេះក៏គាត់មានដែរហើយមុននឹងញ៉ាំហ្នឹងយកមកចាប់ទឹកជ្រលក់សិនឃើញអត់អ្នកទាំងគ្នាទឹកជ្រលក់របស់គាត់គឺមានច្រើនមុខខ្លាំងមែនតើហ្មងអញ្ចឹងបាច់ភ័យថាអត់ចេះញ៉ាំទឹកជ្រលក់ណាអត់ចូលចិត្តទឹកជ្រលក់ណាទេគឺមានច្រើនជម្រើសខ្លាំងមែនតើអត់ចេះមកមុខនៅមាន5 6មុខទៀតហើយអ្នកទាំងគ្នារើនិយាយទៅមុននឹងដាក់អាំងដាក់ក្នុងស៊ុបអីហ្នឹងលើកឲ្យអ្នកទាំងគ្នាមើលសិនថាមានអីគេខ្លះចឹងណាបាទបានធ្វើអញ្ចឹងអត់អស់ចិត្តទេអ្នកទាំងគ្នាដើម្បីប្រាប់អ្នកទាំងគ្នាថាមានអីគេខ្លះយើងត្រូវតែលើកបរិហាឥឡូវនេះចាប់ផ្ដើមដាក់ស៊ុបហើយព្រោះដោយសារតែចង់ឲ្យស៊ុបនិងសាច់អាំងហ្នឹងឆ្អិនព្រមគ្នាដោយសារតែស៊ុបហ្នឹងហៀងខ្វះឆ្អិនអញ្ចឹងយើងដាក់ស៊ុបមុនទៅដាក់បន្លែមុនដោយសារតែបន្លែដែលយកមកហ្នឹងសុទ្ធតែបន្លែដែលហឹងហឹងអញ្ចឹងចង់ឲ្យវាផុយស្រួលញ៉ាំអីចឹងណាបន្ទាប់ពីដាក់ស៊ុបហើយក៏ចាប់ផ្ដើមអាំងសាច់ទៀតអ្នកទាំងគ្នាជាក់ស្ដែងទៅចក្រានមុខកថានេះគឺខ្ញុំដាក់អាំងសាច់ប្រភេទសាច់ជ្រូកសាច់គោគ្រឿងក្នុងអីចឹងណាហើយចក្រានមួយទៀតខ្ញុំដាក់អាំងគ្រឿងសមុទ្រនេះអ្នកទាំងគ្នាដូចតែឃើញអញ្ចឹងថ្ងៃនេះបានយកចុកតឹងមកខ្លះដែរអ្នកទាំងគ្នាហើយនិយាយទៅខ្ញុំអាំងតតែចុកឡើងធូរព្រោះដោយសារតែជាធម្មតាចុកតឹងគេអាំងរបៀបនៅស្ទើស្ទើអីចឹងណាប៉ុន្តែខ្ញុំអាំងឡើងមកឆ្អិនចុកទៅឡើងផុយហ្មងទៅស្រស់ស្រស់បែបនេះហើយបើបានដាក់មួយស៊ុបចឹងមកគឺជាតិហ្មងអ្នកទាំងគ្នានេះដូចតែឃើញកំពុងតែដួសនឹង
ទៅក៏ដឹងដែរអ្នកនរគ្នាហើយសកលនេះខ្ញុំបាច់ទុកឲ្យឆ្អិនពេកក៏បានដែរចាប់ជ្រលក់ញ៉ាំភ្លាមៗទៅឥឡូវនេះដើម្បីញ៉ាំបរិយាកាសយើងញ៉ាំគ្រឿងសមុទ្រដែលឆ្អិនស្រាប់យកមកមុននឹងសិនទៅដើម្បីរងចាំអាដែលដាក់អាំងមុននឹងអ្នកនរគ្នាទឹកជ្រលក់និយាយពីចាប់មាត់ខ្ញុំគ្រប់រសជាតិតែម្ដងបើនិយាយទៅឃើញតែយកទឹកត្រីកោះកុងទាំង7ទុំទឹកកាពិឯងមកឲ្យគ្រប់មុខអ្នកនរគ្នាប៉ុន្តែចុងក្រោយនៅតែពេញចិត្តទឹកតាហ៊ូជាងគេតែម្ដងប៉ុន្តែជាក់ស្ដែងទឹកជ្រលក់ផ្សេងផ្សេងទៀតរបស់គាត់ក៏ឆ្ងាញ់ដែរគឺដិតល្អមែនតើអ្នកនរគ្នាតែគ្រាន់តែថាសម្រាប់អ្នកដែលចូលចិត្តញ៉ាំទឹកតាហ៊ូហៀង creamy អីចឹងខ្ញុំ recommend ឲ្យញ៉ាំទឹកតាហ៊ូនេះទៅពងមាន់ដែលដាក់អាំងលើថាសមូកថាហ្នឹងគឺអត់ដាល់ចោលទេអ្នកនរគ្នាគឺយកមកជ្រលក់ញ៉ាំតតែអស់ញ៉ាំមិនតន់បានប្រហែលម៉ែត្រផងវាត្រាស់តែកំងមុនហ្នឹងមកដល់បាត់អ្នកនរគ្នាឥឡូវយើងប្រេងតិចឈាសិនហើយចាំញ៉ាំតទៀតញ៉ាំហើយយើងកំងត្រាស់ផឹកទៀតអ្នកនរគ្នាដែលសាតាគេហ្វ្រីបាននិយាយទៅទាំងញ៉ាំទាំងផឹកគឺបានទាំងព្រមតែម្ដងគឺដើរស្មើគ្នាទៅទំគ្នាល្អហើយមែនអ្នកនរគ្នាគេស្មោះថ្លងទៅថត់តែអ្នកបញ្ចូលសលេងទេអ្នកដែលកំពុងអង្គុយញ៉ាំហ្នឹងគឺញ៉ាំមិនក៏អត់ថត់ដែរឃើញញ៉ាំញប់មាត់អញ្ចឹងតែប៉ុន្តែអត់ថត់សោះគិតចុះគិតឡើងអន់ចិត្តដែរប៉ុន្តែអត់អន់ចិត្តវិញព្រោះតែសាតែយើងញ៉ាំព្រឹងដែរអញ្ចឹងទៅបើអន់ចិត្តជាមួយនឹងប្រេងវាសនាក៏វាអត់កើតតែសាតែយើងញ៉ាំមានច្រើនដែរក្រែលដែរស្វីត្បិតដែរអត់ចូលកាមេរ៉ាមែនប៉ុន្តែញ៉ាំមានគួរសមដែរតែជាក់ស្ដែងទៅខ្ញុំប្រសើរបងនីខ្លាំងមែនតើអ្នកនរគ្នាគឺឃើញគាត់ញ៉ាំនឹងញ៉ាំពិតមែនណាគឺអត់ធាត់ទេញ៉ាំច្រើនខ្លាំងមែនតើហើយនេះជោគតាំងឥឡូវឡើងតាំងឡើងធូរអស់ហើយអ្នកនរគ្នាព្រោះដោយសារតែឆ្អិនពេកបើទឹកស៊ុបមូកថាដែលគាត់ដាក់ឲ្យនេះវិញគឺជាតិមកអ្នកនរគ្នាគឺជាប្រភេទទឹកស៊ុបស៊ីឈន់អីចឹងណាហិលហើយជាមួយនឹងបាយកាសភ្លៀងអីចឹងទៅគឺជាតិមកហត់បាច់ញាក់ខ្ចាយអញ្ចឹងសូមបញ្ជាក់អ្នកនរគ្នាម្ដងទៀតហាងដែលអដ្មីនកំពុងតែនាំអ្នកនរគ្នាមកថ្ងៃនេះគឺមានឈ្មោះថា HBF Buffet ឬក៏ Buffet សាមគ្គី HBF នឹងឯងដែលនេះគឺជាសាខាថ្មីរបស់គាត់និយាយទៅមានបែនគ្រប់សាខាហ្មងអ្នកនរគ្នាហើយសាខានេះគឺជាសាខាចំការដងនឹងឯងហើយមួយទៀតវិញបើបងបងនៅម្ដុំទូកក៏អាចទៅញ៉ាំនៅសាខាទូកបានដែរហើយបើបងបងចង់បើកជាអាជីវកម្មបែបនេះដែរចង់ទិញ franchise ពីគាត់អាចតាក់ទងទៅpage ដែលខ្ញុំដាក់នៅក្នុង caption នឹងបានបាននិយាយទៅគឺនៅលើផ្លូវធំរបស់ចំការដូងហ្មងអ្នកនរគ្នាជិះមកផ្លូវធំចំការដូងគឺឃើញហាងគាត់ហើយហើយចាំអេដមីនដាក់ Google Map link ឲ្យដើម្បីឲ្យអ្នកនរគ្នាងាយស្រួល direct ទៅហាងគាត់អញ្ចឹងណាបាននៅទីនេះស្រាគេឲ្យផឹក free ហ្នឹងអញ្ចឹងឃើញគ្រឿងខ្លែមយើងចាប់យកទៅញ៉ាំទៅអ្នកនរគ្នាជាពិសេសមកកន្លែងនេះអស់តែម្នាក់$8.9ទេមានទាំងស្រាផឹកដោយសេរីហើយមានរបស់ញ៉ាំឲ្យអ្នកនរគ្នាញ៉ាំដោយសេរីដូចគ្នាបើគិតទៅចំណេញម្យ៉ាងដែរនៅពេលដែលយើងមកញ៉ាំ buffet ហើយគេ free ត្រាប់ bia ផឹកដោយសេរីអីអញ្ចឹងណាហើយញ៉ាំនេះផងដែរខ្ញុំនាំអ្នកនរគ្នាមក buffet សាមគ្គី HBF ហ្នឹងឯងដែលនេះគឺជាសាខាថ្មីរបស់គាត់ដែលទីតាំងហ្នឹងគឺនៅចកាដងយើងនឹងឯងអ្នកនរគ្នាងាយស្រួលហៅខ្លាំងមែនតើគឺនៅលើផ្លូវធំតែដងបើគិតទៅ $8.9កាក់នេះហើយខ្ញុំគិតថាពិតជាសមជាមួយនឹងតម្លៃគាត់ខ្លាំងមែនតើព្រោះដោយសារតែចូលមកមានម្ហូបច្រើនមុខហើយអ្វីដែលសំខាន់នឹង free drink free ស្រាអ្នកនរគ្នាទៀតលៀបថាមកដល់មានទាំងគ្រឿងសមុទ្រមានទាំងពីម្ហូបឆ្អិនស្រាប់ហើយសាច់ផ្សេងៗទៀតក៏មានហើយអ្វីដែលសំខាន់នឹងត្រាស់ផឹកសេរីអីចឹងណាខ្ញុំចំណាយ$8.9មកញ៉ាំអីនៅទីនេះថ្ងៃនេះហ่าអត់មានស្ដាយលុយទេអ្នកនរគ្នាគឺញ៉ាំទាំងមិនស្ដាយលុយតែម្ដងព្រោះដោយសារតែខ្ញុំគិតថាប៉ុននេះគឺសមរម្យខ្លាំងមែនតើហ្មងហើយមិននិយាយពីម្ហូបវិញមានច្រើនមុខមែនតើដោយអ្នកនរគ្នាក៏ប៉ុន្តែឃើញនឹងអញ្ចឹងជាក់ស្ដែងអ្នកនរគ្នាអាចនឹងឃើញមើលទៅសភាពពេញបរិបូរនៅ clean ដោយសារតែខ្ញុំហ្នឹងមកមុនគេជាក់ស្ដែងទៅគឺខ្ញុំមកតាំងពីអត់តមានអ្នកមកក៏តំបាក់ទ្វារភ្លាមខ្ញុំមកភ្លាមហ្មងអញ្ចឹងអាចនឹងមើលទៅឃើញនៅស្អាតអីអញ្ចឹងណាអញ្ចឹងបើសិនជាអ្នកនរគ្នាទៅរៀងមនុស្សឆើ
នឬក៏យប់ឆៅអីអាចនឹងមើលទៅអត់ស្អីដូចវីដេអូទេព្រោះដោយសារតែពីច្រើនជាធម្មតានៅពេលដែលយើងទៅអញ្ចឹងយើងតែងតែចាប់តាមចាននីមួយៗហើយប៉ុន្តែខាងគាត់នេះគឺគាត់នឹងព្យាយាមដាក់បន្ថែមឲ្យនៅតែគ្នាចាប់រហូតតែម្ដងហើយខ្ញុំមកពីច្រើនពេលដែលខ្ញុំមកញ៉ាំប៊ូហ្វេគឺខ្ញុំចូលចិត្តមកមុនគេមុនឯងអញ្ចឹងហ្មងនៅតែគ្នាមូលហេតុអីដែលសារតែខ្ញុំចូលចិត្តថតអញ្ចឹងខ្ញុំមកមុនគេទៅបានថតស្អាតស្អាតឲ្យនៅតែគ្នាមើលអញ្ចឹងណាខ្ញុំមកថ្ងៃនេះគឺខ្ញុំចាប់ភាងច្រើនដែរនិយាយទៅអាម្ហូបឆ្អិនស្រាប់នឹងក៏ចាប់អាម្ហូបយកទៅចំអិននឹងក៏ចាប់ពុទ្ធិសាតែមកកន្លែងគាត់នេះគឺគាត់មានអីឲ្យចាប់ច្រើនមែនតើបើនិយាយពីចក្រានអាំងវិញគេមានតាំងពីចក្រានអាំងសាច់ចក្រានរបៀបមុខកថាហើយនឹងឆ្នាំងសុបពីរសជាតិបែបនេះណាអ្នកទាំងគ្នាអញ្ចឹងមកកន្លែងនេះគឺសម្បូរបែបហ่ะបន្ទាប់ពីចាប់សាច់ចាប់អីហើយខ្ញុំក៏ទៅចាប់គ្រឿងសមុទ្រមួយចានធំនេះអ្នកទាំងគ្នាដោយសារតែគាត់មានថាសធំធំអញ្ចឹងងាយស្រួលដែរយើងដាក់តែមួយថាសនេះគ្រប់មុខទៅខ្ជិលដើរច្រើនដងចាប់តែមកពេញថាសហ្នឹងទៅគឺញ៉ាំមកល្មមហ្មងអ្នកទាំងគ្នាព្រោះដោយសារតែថ្ងៃនេះមកគ្នាតិចដែរអញ្ចឹងណាអាងាវធំធំហ្នឹងអាចដើមឡងទេឲ្យតែមាននៅតែចាប់ទៅអ្នកទាំងគ្នាឥឡូវហ្នឹងមហូបដែលចាប់បានប្រហែលហ្នឹងគឺលើកយកមកដាក់លើតុអស់ហើយបែរនិយាយទៅគឺរួចរាល់សម្រាប់ការចំអិនតែម្ដងអ្នកទាំងគ្នាហើយសម្រាប់នេះវិញគឺជាបកងដែលគាត់បានធ្វើឆ្អិនស្រាប់ដែលខ្ញុំបានចាប់មកមុនហ្នឹងហើយមានមឹកមានអីទៀតហ៎គៀដោតចកបែបនេះក៏គាត់មានដែរហើយមុននឹងញ៉ាំហ្នឹងយកមកចាប់ទឹកជ្រលក់សិនឃើញអត់អ្នកទាំងគ្នាទឹកជ្រលក់របស់គាត់គឺមានច្រើនមុខខ្លាំងមែនតើហ្មងអញ្ចឹងបាច់ភ័យថាអត់ចេះញ៉ាំទឹកជ្រលក់ណាអត់ចូលចិត្តទឹកជ្រលក់ណាទេគឺមានច្រើនជម្រើសខ្លាំងមែនតើអត់ចេះមកមុខនៅមាន5 6មុខទៀតហើយអ្នកទាំងគ្នារើនិយាយទៅមុននឹងដាក់អាំងដាក់ក្នុងស៊ុបអីហ្នឹងលើកឲ្យអ្នកទាំងគ្នាមើលសិនថាមានអីគេខ្លះចឹងណាបាទបានធ្វើអញ្ចឹងអត់ចិត្តទេអ្នកទាំងគ្នាដើម្បីប្រាប់អ្នកទាំងគ្នាថាមានអីគេខ្លះយើងត្រូវតែលើកបហាញឥឡូវនេះចាប់ផ្ដើមដាក់ស៊ុបហើយព្រោះដោយសារតែចង់ឲ្យស៊ុបនិងសាច់អាំងហ្នឹងឆ្អិនព្រមគ្នាដោយសារតែស៊ុបហ្នឹងហៀងខ្វះឆ្អិនអញ្ចឹងយើងដាក់ស៊ុបមុនទៅដាក់បន្លែមុនដោយសារតែបន្លែដែលយកមកហ្នឹងសិតតែបន្លែដែលហឹងហឹងអញ្ចឹងចង់ឲ្យវាផុយស្រួលញ៉ាំអញ្ចឹងណាបន្ទាប់ពីដាក់ស៊ុបហើយក៏ចាប់ផ្ដើមអាំងសាច់ទៀតអ្នកទាំងគ្នាជាក់ស្ដែងទៅចក្រានមុខកថានេះគឺខ្ញុំដាក់អាំងសាច់ប្រភេទសាច់ជ្រូកសាច់គោគ្រឿងក្នុងអីចឹងណាហើយចក្រានមួយទៀតខ្ញុំដាក់អាំងគ្រឿងសមុទ្រនេះអ្នកទាំងគ្នាដូចតែឃើញអញ្ចឹងណាថ្ងៃនេះបានយកជោគតឹងមកខ្លះដែរអ្នកទាំងគ្នាហើយនិយាយទៅខ្ញុំអាំងតតែជោគឡើងធូរព្រោះដោយសារតែជាធម្មតាជោគតឹងគេអាំងរបៀបនៅស្ទើស្ទើអីចឹងណាប៉ុន្តែខ្ញុំអាំងឡើងមកឆ្អិនជោគទៅឡើងផុយហ្មងទោះស្រស់ស្រាប់បែបនេះហើយបើបានដាក់មួយស៊ុបចឹងមកគឺជាតិហ្មងអ្នកទាំងគ្នានេះដូចតែឃើញកំពុងតែដួសនឹងទៅក៏ដឹងដែរអ្នកទាំងគ្នាហើយសកូននេះមិនបាច់ទុកឲ្យឆ្អិនពេកក៏បានដែរចាប់ជ្រលក់ញ៉ាំភ្លាមភ្លាមទៅឥឡូវនេះដើម្បីញ៉ាំបរិយាកាសយើងញ៉ាំគ្រឿងសមុទ្រដែលឆ្អិនស្រាប់យកមកមុននឹងសិនទៅដើម្បីរងចាំអាដែលដាក់អាំងមុននឹងអ្នកទាំងគ្នាទឹកជ្រលក់និយាយពីចាប់មាត់ខ្ញុំគ្រប់រសជាតិតែម្ដងបើនិយាយទៅឃើញតែយកទឹកត្រីកោះកង់ទាំង7ទុំទឹកកាពិអីមកឲ្យគ្រប់មុខអ្នកទាំងគ្នាប៉ុន្តែចង់ខោយនៅតែពេញចិត្តទឹកកាហ៊ូជាងគេតែម្ដងប៉ុន្តែជាក់ស្ដែងទឹកជ្រលក់ផ្សេងៗទៀតរបស់គាត់ក៏ឆ្ងាញ់ដែរគឺដិតល្អមែនតើអ្នកទាំងគ្នាតែគ្រាន់តែថាសម្រាប់អ្នកដែលចូលចិត្តញ៉ាំទឹកតៅហ៊ូហៀង creamy creamy អីចឹងខ្ញុំ recommend ឲ្យញ៉ាំទឹកតៅហ៊ូនេះទៅពងមាន់ដែលដាក់អាំងលើថាសមុខកថាហ្នឹងគឺអត់ដាល់ចោលទេអ្នកទាំងគ្នាគឺយកមកជ្រលក់ញ៉ាំតតែអស់ញ៉ាំមិនតាន់បានប្រហែលម៉ែត្រផងវាយាត្រាស់តែកំងមុនហ្នឹងមកដល់បាត់អ្នកទាំងគ្នាឥឡូវយើងប្រេងតិចឈៀសិនហើយចាំញ៉ាំតទៀតញ៉ាំហើយយើងកំងត្រាស់ផឹកទៀតអ្នកទាំងគ្នាដែលសារតែគេហ្វ្រីបាននិយាយទៅទាំងញ៉ាំទាំងផឹកគឺបានទាំងព្រមតែម្ដងគឺដើរស្មើគ្នាទៅទំគ្នាល្អយីមែនអ្នកទាំងគ្នាឯស្មោះថ្ងទៅធាត់តែអ្នកបញ្ចូលសលេងទេអ្នកដាញ់កំពុងអង្គុយញ៉ាំហ្នឹងគឺញ៉ាំមិនក៏អត់ធាត់ដែរឃើញញ៉ាំញប់មាត់អញ្ចឹងណាតែអត់ធាត់សោះគិតចុះគិតឡើងអន់ចិត្តដែរប៉ុន្តែអត់អន់ចិត្តវិញព្រោះដោយសារតែយើងញ៉ាំព្រឹកដែរអញ្ចឹងទៅបើអន់ចិត្តជាមួយនឹងប្រេងវាសនាក៏វាអត់កើតដោយសារតែយើងញ៉ាំមានច្រើនដែរក្រែលដែរស្វ័យត្បិតដែរអត់ចូលកាមេរ៉ាមែនប៉ុន្តែញ៉ាំមានគួរសមដែរ
តែជាក់ស្ដែងទៅខ្ញុំសរសើរបងនីខ្លាំងមែនតើអ្នកទាំងគ្នាគឺឃើញគាត់ញ៉ាំនឹងញ៉ាំពិតមែនណាគឺអត់ធាត់ទេញ៉ាំច្រើនខ្លាំងមែនតើហើយនេះជោគតាំងឥឡូវឡើងតាំងឡើងធូរអស់ហើយអ្នកទាំងគ្នាព្រោះដោយសារតែឆ្អិនពេកបើទឹកស៊ុបមូកថាដែលគាត់ដាក់ឲ្យនេះវិញគឺជាតិមកអ្នកទាំងគ្នាគឺជាប្រភេទទឹកស៊ុបស៊ីឈន់អីចឹងណាហិលថើជាមួយនឹងបាយកាសភ្លៀងអីចឹងទៅគឺជាតិហ្មងហត់បាក់ញើសខ្ចាយអញ្ចឹងសូមបញ្ជាក់អ្នកទាំងគ្នាម្ដងទៀតហាងដែលអដ្មីនកំពុងតែនាំអ្នកទាំងគ្នាមកថ្ងៃនេះគឺមានឈ្មោះថា HBF Buffet ឬក៏ Buffet សាមគ្គី HBF នឹងឯងដែលនេះគឺជាសាខាថ្មីរបស់គាត់ណានិយាយទៅមានបែនគ្រប់សាខាហ្មងអ្នកទាំងគ្នាហើយសាខានេះគឺជាសាខាចំការដងនឹងឯងហើយមួយទៀតវិញបើបងបងនៅម្ដុំទូកក៏អាចទៅញ៉ាំនៅសាខាទូកបានដែរហើយបើបងបងចង់បើកជាអាជីវកម្មបែបនេះដែរចង់ទិញ franchise ពីគាត់ណាអាចតាក់ទងទៅពេកដែលខ្ញុំដាក់នៅក្នុង caption នឹងបានបាននិយាយទៅគឺនៅលើផ្លូវធំរបស់ចំការដូងហ្មងអ្នកទាំងគ្នាជិះមកផ្លូវធំចំការដូងគឺឃើញហាងគាត់ទៅហើយចាំអេដមីនដាក់ Google Map link ឲ្យដើម្បីឲ្យអ្នកទាំងគ្នាងាយស្រួល direct ទៅហាងគាត់អញ្ចឹងណា